ឧបតោសជាតិឬសុខមាលជាតិអីទេសុខគ្រាន់តែថាមានមកប្រសើរនុបបំរុងរាងកាយឲ្យបានកើតក្នុងឧបតោសជាតិឬកើតក្នុងសុខមាលជាតិអីក៏ពិតមែនប៉ុន្តែជាក់ស្ដែងគឺសេចក្តីទុក្ខចង្អៀតចង្អល់ទុក្ខទោមនស្សដីខឹងស្អប់ស្រឡាញ់ខ្នាញ់ចូលចិត្តឬមិនចូលចិត្តហ្នឹងគឺថាមាននៅគ្រប់តែមនុស្សគ្រាន់តែមនុស្សយើងមិនទទួលស្គាល់ការពិតដូចតែថាមានរឿងរ៉ាវកូនប្រពន្ធស្លាប់អញ្ចឹងប្តីប្រពន្ធស្លាប់ចោលឬតែកូនចៅស្លាប់ចោលម្ដាយឪពុកស្លាប់ចោលអីធាតុពិតគឺថាម្ដាយគេក៏ស្លាប់ចោលយើងក៏ស្លាប់ចោលគេម្ដាយយើងក៏ស្លាប់ចោលយើងក៏អត់មានខុសគេអីទេតែម្ដាយយើងចរិយាចូលមិនដល់ជាធិចូលមិនដល់កម្មចូលមិនដល់ផ្ដាច់អាយុសង្ខាររបស់គាត់ស្លាប់អញ្ចឹងសួរតែម្ដាយគេអញ្ចឹងដែរអត់ម្ដាយគេក៏អញ្ចឹងដូចតែគ្នាហ្នឹងស្ដីស្លាប់របស់ម្ដាយគេមានខុសពីម្ដាយយើងអីអញ្ចឹងការនិរិះប្រត់ប្រាស់នោះមានដូចគ្នាប៉ុន្តែយើងអត់ទទួលស្គាល់ការពិតនោះចេះតែកន្ទក់កន្ទិញថាហេតុអីម្ដាយស្លាប់ចោលខ្ញុំហេតុអីឪពុកស្លាប់ចោលខ្ញុំលឿនម្លេះសង្សារវដ្តនោះវាអត់មានលឿនហើយឆាប់អីទេគ្រាន់តែថាមុនហើយក្រោយទៅបាទស្រ័យបច្ច័យដែលបានសន្សំមកប៉ុន្តែយើងគ្រប់គ្នាណាស់តែមិននាំគ្នាទទួលស្គាល់ការពិតដោយចេះតែមិនអស់ចិត្តមិនសុខមិនហើយអញ្ចឹងទេដូចងើឈឺដំកាត់អញ្ចឹងរាល់ថ្ងៃមានអ្នកណាដូចថាជាយើងក៏ឈឺគេក៏ឈឺកុហកក៏ឈឺបព្វជិតក៏ឈឺសមណៈក៏ឈឺជីព្រាមក៏ឈឺមានណាដែលថាអត់មានជំងឺនោះព្រះរាជាម្ចាស់ផែនដីគង់មានប្រឈួនម្ដេចព្រះសង្ឃរាជម្ដេចព្រះសង្ឃនាយកម្ដេចព្រះរាជាគណៈឯណានៅតែមានប្រឈួននៅមានអាពាធប្រសង្ឃកុហកវាសុទ្ធតែមានឈឺទាំងអស់គ្នាប៉ុន្តែយើងណាស់នៅមិនស្គាល់ទទួលស្គាល់អាភាពឈឺរបស់យើងឲ្យចេះតែសួរតែមកពីហេតុអីហេតុកម្មជាបច្ច័យជាទីតាំងនៃកើតសពថ្ងៃក្មេងៗសម្បូររោគច្រើនដោយសារអាហារទៅពីមិនដឹងគេផលិតមកពីអីពីដើមយើងមិនសូវជាសម្បូរចំណីអាហារជំងឺក៏មិនសូវមានយ៉ាងច្រើនថ្ងៃឡើងមានបាញ់ឆាវមាននំគមមាននំគ្រក់មានបាញ់ជំនឿលោតអីគេធ្វើលក់តាមភូមិបើហ្នឹងគេស្គាល់ប្រភពថាអូវាធ្វើពីអង្គធ្វើពីអង្គដំណើបកិនយ៉ាងនេះចំហុយយ៉ាងនេះស្ងោយ៉ាងនេះបងយ៉ាងនេះទៅអាហារអស់ហ្នឹងវាថ្មីត្បិតតែវាមិនទំនើបឆាតឆាយអីមែនតែយើងដឹងប្រភពឬគល់វាក៏មិនសូវមានអ្វីដែលមកបំផ្លាញសរីរៈរាងកាយយើងប៉ុន្តែអាហារសពថ្ងៃបើកភ្នែកមិនទាន់នាំគ្នាឆុងមីនាំគ្នាណែទៅរកស្អីដែលគេថាស្រួលហើយទំនើបនោះហើយរបស់ទាំងអស់នោះដើម្បីសាងមកឲ្យទុកបានយូរបានមិនមែនតែអត់ប្រើវត្ថុដែលជាគ្រឿងជំនួយឯណាទន្ទឹមនឹងនឹងវត្ថុទាំងឡាយដែលជាគ្រឿងជំនួយសុទ្ធតែជាគ្រឿងបំផ្លាញដូចគ្នាធម្មតាតែជួយឲ្យធំលឿនគឺថាជួយឲ្យស្លាប់លឿនទៅបាទយើងគិតអញ្ចឹងទៅងាយស្រួលយល់បោះណាក្រធំបោះនឹងក្រស្លាប់បោះណាធំលឿនបោះនឹងឆាប់ស្លាប់ដូចគ្នាទឹកណាហូរលឿនទឹកនឹងឆាប់អស់ទឹកណាហូរតិចតិចទឹកនឹងក្រអស់អញ្ចឹងអាមហូបអាហារគ្រឿងជំនួយអីគ្រប់សពបែបយ៉ាងជាគ្រឿងដែលជួយយើងបានស្រួលងាយលឿនងាយក៏ពិតមែនហើយប៉ុន្តែវាបាត់ទៅវិញក៏ងាយដែរមនុស្សយើងប្រើប្រាស់អាហារហូបចុកនៃម្នប់គ្រឿងបរិភោគទាំងអស់ហ្នឹងដោយច្រើនទៅគ្រឿងជំនួយនៅរកគ្រឿងពៅកម្លាំងថ្ងៃថ្ងៃឡើងអញ្ចឹងទៅអត់អីពៅរកទឹកនេះទឹកនោះយកមកហើយមិនតែចាំបាច់អីពេលខ្លះប៉ុន្តែចេះតែនាំគ្នាប្រឹងទៅធ្វើទៅទទួលទានទៅចុងក្រោយរោគជំងឺឈឺនោះកើតមានហើយកើតមានយើងចាប់ផ្ដើមរកដំណោះស្រាយហើយមនុស្សតែឈឺភ័យភ័យរកដំណោះស្រាយរត់រត់ទីពឹងឯនេះរត់រត់ទីពឹងឯនោះប៉ុន្តែថាជំងឺវាមិនមែនដេក បន់ទៅបាត់ឈឺអីទេតើតែយើងប្រព្រឹត្តនៅហេតុជាទីតាំងវាបាត់ឈឺផងព្រោះថាធម្មតាជំងឺលើលោកហ្នឹងវាច្រើនប៉ុន្តែយើងណាស់តែឈឺហើយបាននាំគ្នាភ័យបើសិនតែនាំគ្នាភ័យតាំងពីមិនតាន់ឈឺទៅមិនសូវជាផ្ដេសផ្ដាស់អីទេគ្រឿងអាហារហូបចុកអីហ្នឹងហើយសប្តាហ៍ថ្ងៃក្មេងៗធំលឿនឈឺលឿនចាស់លឿនស្លាប់ក៏លឿនដែរហើយយើងមើលអាស្រ័យអីអាស្រ័យគ្រឿងជំនួយអស់ហ្នឹង13 14ឆ្នាំទៅមើលទៅច្រឡំ20ជាង20ហ្នឹងច្រឡំ30 30ច្រឡំ40ដោយសារតែអីដោយសារអាស្រ័យគ្រឿងប្រើប្រាស់បរិភោគជំរុញឲ្យលឿនលឿនទៅវាលឿនសពលឿនគ្រប់វាមិនមែនលឿនតែមួយផ្នែកទេហើយយើងតែខ្វះការពិចារណាទៅអត់ដឹងហេតុជាទីតាំងអត់ដឹងបច្ច័យជាទីតាំងគឺថាចេះតានាំគ្នាសបាយដល់តែកើតទុកទៅបានមិនដឹងកំហុសទៅទៀតហើយមិនសុខចិត្តជាមួយនឹងការឈឺដែលផ្ដើមឡើងពីការបរិភោគការរស់នៅខ្វះសដីយកចិត្តទុកដាក់ក្នុងជីវិតខ្លួនឯងនឹងទៅទៀតអាហ្នឹងរឿងមួយផ្នែកតែមួយផ្នែកទៀតគឺកម្មជាបច្ច័យកម្មជាសមុទ្ឆេទអទីតាំងនៃកើតនោះកាលណាសន្សំនៅបាណាតិបាតក្នុងកាលកន្លងផលរបស់បាណាតិបាតមានឱកាសឲ្យផលជាមនុស្សរ៉ាំរ៉ៃហ្នឹងឯងជាមនុស្សមិនមាននៅសេចក្តីសុខស្រួលអីក្នុងផ្លូវកាយប្រមាណទេមែងបរិបូរដល់អាពាធគឺជំងឺច្រើនអញ្ចឹងបានព្រះមានពាក្យក្នុងបញ្ចករុធម៌5យ៉ាងទី1ព្រះអង្គបឋមប្រធានគឺហាមសម្លាប់ហ្នឹងឯងតែសត្វលោកមានអញ្ចឹងឯណាពេញចិត្តអធិស្រ័យក្នុងការសម្លាប់នោះយើងគឺសបាយក្នុងការសម្លាប់មិនថាសត្វតូចសត្វធំអីថាសបាយក្នុងការសម្លាប់ឃើញត្រីអញ្ចឹងខែនេះភ្លៀងឡើងល្អទៅឃើញត្រីឡើងល្អល្អសបាយក្នុងការសម្លាប់ បើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់លមួភើច្រាសម្រានមិនសូវលក់បាយមិនសូវបានបើនិយាយពីអណ្ដាតវិញអណ្ដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងថងសម្រានមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផុតនេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នា។